បាទលោកស្រីនៅនាងកញ្ញាដែលបានទេសនាពីសកម្មភាពនិងជួបផ្ទាល់ជាមួយបងប្អូនប្រជាតាមបណ្ដាលស្រុកមួយចំនួនដែលប៉ះពាល់ដោយសារទឹកជំនន់ឥឡូវនេះក្រុមការងារយើងសូមបំបែអារម្មណ៍អស់លោកស្រីនៅនាងកញ្ញាមកទេសនាពីសកម្មភាពនៅតាមតំបន់ដែលពុំរងនឹងការប៉ះពាល់ដោយសារទឹកជំនន់នៅក្នុងខណៈនេះដែរក្រុមការងារយើងនឹងឈានមកដល់នៅក្នុងឃុំព្រែកជីកគឺជាភូមិមួយដែលកំពុងអភិវឌ្ឍនៃការដាំដុះដំណាំរុក្ខជាតិផ្សេងៗនៅក្នុងភូមិឃុំអ្វីដែរអ្នកមីងបាទឃុំព្រែកជីកអានេះស្រុករុក្ខទេវីស្រុករុក្ខទេរីបាទរុក្ខទេរីបាទអ្នកមីងជាប្រជាពលរដ្ឋរស់នៅក្នុងភូមិឃុំនេះតែម្ដងឬក៏ទៅនឹងអ្នកមកថ្មីបាទខ្ញុំនៅភូមិនេះតែម្ដងបាទតាំងពីស្រុកកំណើតនឹងជាស្រុកកំណើតតែម្ដងណាចាបាទហើយខ្ញុំឃើញបាទចំការអ្នកមីងបាទដ៏ធំមីងតែងតែប្រកបរបរដាំម្ទេសនេះជារៀងរាល់ឆ្នាំឬយ៉ាងម៉េចអ្នកមីងចាខ្ញុំដាំរាល់ឆ្នាំប៉ុន្តែឆ្នាំនេះវាធ្លុងហើយវារាំងផងដល់ពេលបានទឹកលិចអស់វាលិចទឹកយ៉ាងម៉េចដែរហើយវាផ្ដល់ផលឲ្យយើងយ៉ាងម៉េចដែរមីងបាទវាជ្រោកទឹកវាស្វិតទៅកំពុងអាផ្លែវាស្វិតដល់អញ្ចឹងវាផ្ដល់ផលអត់សូវឲ្យផលឲ្យយើងមែនទេចាអត់សូវពេញដូចឆ្នាំមុនទេបាទតាមក្រុមការងារយើងខ្ញុំដែលចុះមកនេះគឺមកដល់បាទភូមិបាទនៅក្នុងស្រុករុក្ខទេវីគិរីនេះឃើញថាបាទប្រជាពលរដ្ឋយើងបាទមានធ្វើចំការមួយភាគធំដែរនិងមានស្រែចំការបាទធ្វើស្រែចំការទៀតបាទអ្នកមីងនិយាយចឹងអ្នកមីងមានស្រែចំការនឹងគេដែរមីងបាទខ្ញុំមានដែរមានស្រែមហិតតាបាទហើយនឹងមានចំការប៉ុណ្ណឹងឯងបាទហើយស្រែអ្នកមីងក្នុងឆ្នាំនេះដែរមានផលល្អដែរស្រែឆ្នាំនេះស្រូវងាប់អស់ហើយអត់បានទេស្រូវព្រោះអីស្រែវាជើងទួលខ្ញុំវាអត់មានវារាំងទឹកបានទឹកមកក៏វាស្រូវនឹងវាងាប់អស់ហើយអញ្ចឹងផលបាទដោយក្រុមការងារយើងខ្ញុំចុះមកដែរគឺឃើញថាបាទស្រូវដូចហាក់ទឹមនឹងស្ទូងសោះវាសម្រាប់តែវាមានបាទចេញផ្លែចេញអីទៅហើយបាទអានេះយើងនៅប្រហែលខែមុននេះយើងជួបនឹងបញ្ហារាំងស្ងួតឬយ៉ាងម៉េចមីងបាទចាជួបរាំងស្ងួតវាទឹកមកភ្លៀងកាលយើងខ្ជុំហើយបាទហើយបាទខ្ញុំចង់ងាកមកបាទផ្នែកខាងបាទដំណាំរបស់អ្នកមីងវិញបាទអ្នកមីងប្រកបរបរដាំម្ទេសហ្នឹងគឺអ្នកមីងមានទីផ្សារដោយខ្លួនឯងឬក៏អ្នកមីងបាទមានដូចថាឈ្មួញមកទិញនៅដល់ទីនេះអ្នកមីងបាទឈ្មួញគេមកទិញដល់កន្លែងនេះប៉ុន្តែយើងលក់ឲ្យគេអ្នកស្រុកហ្នឹងទៅគេយកទៅលក់ទៅថៃទៅអីទៅបាទហើយក្នុងមួយឆ្នាំអ្នកមីងអាចជម្រាបជូនបានទេជម្រាបមកក្រុមការងារខ្ញុំបានទេថាក្នុងមួយឆ្នាំអ្នកមីងប្រកបក្រោយពីដាំម្ទេសនេះតើអ្នកមីងមានប្រកបរបរដូចថាយើងធ្វើជាចំការអ្វីតទៀតទេមីងមានតែដាំតែម្ទេសហ្នឹងយកវាអត់លុយទិញម៉ាស៊ីនទិញអីដូចថាដាំទៅវាមិនបានផលជូនពេញណាវារាំងហើយរាជទឹកតែស្មាបាទហើយក្នុងមួយឆ្នាំយើងអាចដាំម្ទេសហ្នឹងបានប្រហែលដងដែរអ្នកមីងបាទមួយឆ្នាំដាំបានតែម្ដងបាទហើយប៉ុន្តែឆ្នាំនេះវាដូចថាបើយើងប្រៀបធៀបទៅនឹងឆ្នាំមុនវាខុសគ្នាយ៉ាងម៉េចមីងបាទមកអំពីវារាំងពេកបាទរាំងទៅដល់ពេលវាភ្លៀងស្ថាប់វាជ្រោកទឹកមិនបានតែអត់តែខ្ញុំទេផប់ហ្នឹងគេមានម៉ាស៊ីនបូមគេបានបើខ្ញុំវាអត់មានអីបូមទៅតែវារាំងក្របានផ្លែចឹងខ្ញុំអរគុណអ្នកមីងច្រើនគាត់តែចង់ដឹងពីការដាំដុះនិងស្រែចម្ការរបស់អ្នកមីងតែប៉ុណ្ណេះបាទអរគុណអ្នកមីងជម្រាបលាបាទលោកស្រីនៅនាងកញ្ញាបាទដូចជាក្រុមការងារយើងបានចុះថតផ្តិតពីសកម្មភាពជាក់ស្ដែងនៅបាទ
ដែលចុះមកផ្ទាល់នៅក្នុងស្រុករុក្ខគិរីនេះបាទយើងឃើញថាបងប្អូនប្រជាពលរដ្ឋយើងនៅក្នុងឃុំនេះបាទក្នុងឃុំព្រែកជីកបាទជាពិសេសគឺនៅក្នុងឃុំព្រែកជីកតែម្ដងគឺបងប្អូនប្រជាពលរដ្ឋយើងមានការដាំដុះបាទដំណាំដូចជាបាទម្ទេសបាទក្រៅពីដំណាំម្ទេសយើងក្រុមការងារយើងសង្កេតឃើញបងប្អូនប្រជាពលរដ្ឋមានដាំចេកបាទមានដាំពោតបាទនិងផ្លែម្នាស់ហើយព្រមទាំងក្រូចពោធិ៍សាត់បាទដែលជាដំណាំរួមផ្សំបន្ទាប់ពីស្រែចម្ការរបស់ពួកគាត់បាទនៅពេលនេះក្រុមការងារយើងនឹងថតផ្តិតពីសកម្មភាពនៅក្នុងបាទភូមិឃុំនេះជាបន្តទៀតបាទខ្ញុំឈ្មោះមិចណែមនៅភូមិគូជាដីភូមិបង្គោលស្រុកមោងឫស្សីនាងខ្ញុំបានធ្វើស្រែចំការដាំម្ទេសដាំម្នាស់ហើយក៏ទិញថែមទិញទួចមកអាចផ្ដល់ជីវភាពដល់កូនចៅរបស់ម្ទេសនឹងមានអីបានធំដុំអីទេគ្រាន់តែដោះស្រាយជីវភាពខែដូចថាខែខ្វះខាតនឹងបានទិញទួចនឹងឯងចាបានទិញជីបាច់ស្រូវបានដោះស្រាយជីវភាពក្នុងផ្ទះក្នុងភូមិក្នុងស្រុកនឹងឯងក្នុងផ្ទះសម្បែងកូនចៅណាចាវាអត់មានបានសល់ទៅជាបបោអីទិញនេះទិញនោះអីអត់ទេបានគ្រាន់តែថាបានមកដោះស្រាយក្នុងខែរដូវខែភាសាដែលខ្វះខាតនឹងឯងដែលធ្វើម្ទេសនេះហ៎ដាំម្ទេសកូនដាំខ្ញុំមិនបានដាំទេកូនដាំបាន1ហិកតាម្នាក់មួយគ្រួសារជាពលរដ្ឋចំណានអ្នកខ្លះតែគ្នាអត់ក៏កន្លះហិកតាអញ្ចឹងទៅអ្នកណាដែលគេក្រិនទៅក៏1ហិកតាជាងអញ្ចឹងទៅដែលឯចំណែកកូនខ្ញុំផ្ទាល់បានតែម្នាក់1ហិកតាទេប៉ុន្តែវាខូចខ្លះវាខាតខ្លះលេខទឹកខ្លះក្នុងមួយឆ្នាំម្ទេសបានតែម្ដងទេបើម្នាស់មួយឆ្នាំបាន2ឆ្នាំបានកាច់នឹងម្នាស់ចាក្រងហាលមានតកែគេមកពីកំពង់ចាមមកទទួលផ្ទាល់ហើយបេះមកអាណាដែលថាត្រូវលក់ស្រស់ឲ្យតកែគេមកពីខាងថៃមកចាបានតម្លៃជួនក៏2500ជួនក៏3000ជួនក៏2800ក្នុង1គីឡូជីវភាពពីមុនមកវាខ្វះខាតច្រើនឥឡូវនឹងដូចថាបានរបន្តដាំបន្តក៏បានក្រិនដោះស្រាយជីវភាពក្រិនជាងមុនលោកស្រីនៅនាងកញ្ញាបាទដោយអ៊ំស្រីបានមានប្រសាសន៍រួចទៅហើយថាកាលពីមុនបងប្អូនយើងធ្វើតែស្រែនិងស្រូវតែប៉ុណ្ណោះទេបាទជីវភាពរបស់ពួកគាត់បាទជួបនឹងការវិបាកជាច្រើនបាទហើយមកដល់នៅពេលនេះបាទក្រុមការងារយើងចុះមកស្រុកគួយចេតី
ភូមិគួយចេដីនៅក្នុងឃុំបាទរបស់មង្គលនេះបាទយើងឃើញថាបងប្អូនប្រជាពលរដ្ឋបាទមានបាទលំនៅឋានបាទធំស្កឹមស្កៃបាទនេះដោយសារពីជីវភាពបាទនៃការធ្វើដំណាំរួមផ្សំដូចជាបាទគាត់រៀបរាប់អំបញ្ញមិញនេះបាទហើយពួកក្រុមការងារយើងខ្ញុំនឹងបាទសង្ឃឹមថានៅថ្ងៃអនាគតជីវភាពរបស់ពួកគាត់នៅទីនេះនឹងមានប្រសើរជាងមុនជាមិនខាន